ចក្រភពអង់គ្លេសបញ្ជូនយន្តហោះចាំបាំងយ៉ាងតិច6គ្រឿងឲ្យហោះទៅប្រទេសហ្វាំងឡង់និងស៊ុយអែតដើម្បីបើកប្រនបត្តិការសាមយុទ្ធរួមគ្នាគណៈដេបហ្វាំងឡង់និងស៊ុយអែតកំពុងคลាយទឹកជាសមាជិករបស់អង្គការយោធា NATO ដែលចក្រភពអង់គ្លេសក៏ជាមេដឹកនាំមួយផងដែរក្នុងអង្គការយោធាតំបន់អឺរ៉ុបមួយនេះ យោងតាមក្រសួងការបរទេសនៃចក្រភពអង់គ្លេសនិងបញ្ជាក់បន្ទាមដោយរដ្ឋមន្ត្រីក្រសួងការបរទេសរបស់ប្រតិមហាអំណាចនេះគឺលោក Ben Wallace បានឲ្យបណ្ដាញផ្សាយព័ត៌មាន BBC ដឹងថាការបញ្ជូនយន្តហោះរបស់ចក្រភពអង់គ្លេសចំនួន6គ្រឿងឲ្យហោះទៅកាន់ប្រទេសហ្វង់ឡង់និងស៊ុយអែតដើម្បីដាក់ពង្រាយយន្តហោះទាំងនេះត្រៀមប ਾਕ ធ្វើសម្យុទ្ធរួមគ្នានេះសម្យុទ្ធត្រីភាគីនៅដំបន់អឺរ៉ុបខាងជើងមួយនេះ ហើយជាការឆ្លោយតបនឹងសេចក្តីត្រូវការបន្ថែមនៃការបង្រឹកបងើលកងទ័ពជើងអាកាសរបស់ប្រទេសហ្វាំងឡង់និងស៊ុយអែតហើយក៏ជាគោលដៅនៃការពង្រឹងសន្តិសុខរបស់ប្រទេសតាពីនេះទៀតផងប៉ុន្តែការដែលចក្រភពអង់គ្លេសបញ្ជូនយន្តហោះចម្បាំងរបស់ខ្លួនទៅចូលរុំវឹកវើលនិងបើកធ្វើសម្យុទ្ធតបជើងអាកាសជាមួយនឹងហ្វាំងឡង់និងស៊ុយអែតនេះធ្វើឡើងជាការឆ្លោយតបដែរប្រទេសរុស្ស៊ីមហាអំណាចមួយ នៅក្នុងបបិនអឺរ៉ុបឌីបានកំពុងតែកម្រៀងមំហែងបង្កអសង្គ្រាមជាខ្លាំងជាមួយនឹងប្រទេសຝង់ឡង់និងស៊ុយអែតបន្ទាប់ពីប្រទេសនេះបានសម្រេចចូលជាសមាជិករបស់អង្គការ NATO នោះយោងតាមមន្ត្រីក្រសួងការបរទេសអង់គ្លេសឲ្យដឹងថាយន្តហោះរបស់អង់គ្លេសចំនួន6គ្រឿងនោះគឺមាន2គ្រឿងជាប្រភេទយន្តហោះ F35 ហើយ4គ្រឿងទៀតវាជាយន្តហោះប្រភេទ Typhoon ចំណែកឯ យន្តហោះរបស់ຝាំងឡង់គឺ S18 អមជាមួយនឹងយន្តហោះស៊យអែតជាច្រើនគ្រឿងទៀតផងគោលដៅនៃការធ្វើស ாம் យុទ្ធទប់ទល់ជាអាកាសគឺដើម្បីពង្រឹងកម្លាំងនៃกองទ័ពជើងអាកាសនៃប្រទេសទាំងបីនេះឲ្យមានសមត្ថភាពក្នុងប្រនបត្តិការនៃការបង្ការទុកនៃសង្គ្រាមដែលអាចកើតឡើង នេះបញ្យងតាមការបញ្ជារបស់គាធិការរបស់គាធិការនៃចក្រភពអង់គ្លេសរដ្ឋមន្ត្រីគាធិការ Benvalent បាននិយាយថា Fanglong និង Suez Aid គឺជាដៃគូដ៏មានសារៈសំខាន់มันអាចអត់បាននោះទីរបស់ចក្រភពអង់គ្លេសក៏ដូចជារបស់អង្គការ NATO ហើយឥឡូវនេះប្រទេសពីរនេះបានកំពុងតែខ្លាំងទៅជាសមាជិករបស់អង្គការ NATO ទៅហើយ លុបបញ្ជាក់ពីថាការបញ្ជូនយន្តហោះចម្បាំងរបស់អង់គ្លេសទៅដាប់បង្រៀននៅលើទឹកដីនៃប្រទេសហ្វាំងឡង់នឹងស៊ុយអែតនឹងចូលរួមព្រឹត្តិការណ៍សង្រ្គត់នេះគឺទីនីឲ្យបានក្នុងការព្រឹត្តិការណ៍រួមគ្នាក្នុងស្ថានភាពនៃការកាត់មាននេះ ការវាប្រយុទ្ធណាមួយកាត់ចែងពីប្រទេសធំមួយចូលដែនដីនឹងដែនអាកាសរបស់ប្រទេសជាសមាជិករបស់អង្គការ NATO ជាមួយគ្នានេះរដ្ឋមន្ត្រីក្រសួងការពាជាតិស៊ុយសអេត পিটার ហលវិច បាននិយាយថាការធ្វើសំយុទ្ធរួមត្រីភាគីនេះគឺជាការពង្រឹងយ៉ាងព្រឹតប្រកາດនៅសមត្ថភាពរបស់កងតពអាកាសຝាំងឡងនិងស៊ុយអែតហើយជាការឆ្លើយតបចំពោះស្ថានភាពអាក្រក់ណាមួយដែលអាចកើតមានលើទឹកដីនៃប្រទេសតံពីនេះលោករដ្ឋមន្ត្រីការវិជាតិស៊ុយអែតនោះនេះបានបញ្ជាក់ទៀតថាវាពិតជាមានសារៈសំខាន់ដែលຝាំងឡងនិងស៊ុយអែតត្រូវតែបើកប្រំបត្តិការធ្វើសំយុទ្ធត្រីភាគីជាមួយនឹងចក្រពុទ្ធអង់គ្លេស ជាទម្លាប់ទៅហើយកងតពអាកាសនៃចក្រភពអង់គ្លេសតែងតែចូលរួមបេសកកម្មជាមួយនឹងសមាជិក NATO ដ៏តិចទៀតក្នុងការពង្រឹងសន្តិសុខនៅអឺរ៉ុបខាងកើតនិងសន្តិសុខនៅតំបន់ផ្សេងផ្សេងទៀតនៅពីពេញអឺរ៉ុបហើយថ្មីថ្មីនេះចក្រភពអង់គ្លេសក៏បានធ្វើសម្យុទ្ធតពអាកាសផងដែរជាមួយនឹងប្រទេសរូម៉ានីឡាតវីលីទុយានីអេស្តូនី តែសតេចជាសមាជិកអង្គការ NATO នៅអឺរ៉ុបខាងកើតតែជាមួយគ្នានេះសម្រាប់ប្រទេសຝង់ឡង់្វ្្វនេះបានប្រកាសថាខ្លួនគេមានផែនការទិញយន្តហោះ F-35 របស់សាររដ្ឋអាមេរិកដើម្បីយកមកប្រតិបត្តិការពង្រឹងដេណាការបស់ខ្លួនតែសូមជម្រាបថាបើទោះជាចក្រភពអង់គ្លេស បញ្ជូនយន្តហោះចម្បាំងទៅធ្វើសកម្មភាពជាមួយនឹងសួយអែតនិងហ្វាំងឡង់បាទมันក្នុងក្របខណ្ឌនៃសមាជិកអង្គការណាតូគឺយ៉ាងហោចណាស់ក៏ក្នុងក្របខណ្ឌនៃកិច្ចប្រជុំព្រៀងសន្ធិសញ្ញាត្រីភាគីរួមជាមួយគ្នាផងដែរដោយសារតែប្រទេសទាំងបីនេះបានចូលកិច្ចប្រជុំព្រៀងសន្ធិសញ្ញាត្រីភាគីរួចទៅហើយ នៅពេលដែលលោក Barry Johnson នាយករដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសបានតែងធ្វើទូតសុនាកិច្ចលើដែនដីនៃប្រទេសទាំងពីរនេះហ្វាងឡុងនិងស៊ុយអែតក៏មានកិច្ចប្រជុំព្រៀងត្រីភាគីនៃកិច្ចប្រជុំព្រៀងពង្រឹងសន្តិសុខជាមួយនឹងសាររដ្ឋអាមេរិកផងដែរហ្វាងឡុងនិងស៊ុយអែតសត្វតែបជាប្រទេសដែលមានព្រំដែនជាប់នឹងប្រទេសរុស្ស៊ីសម្រាប់ហ្វាងឡុងមានព្រំដែនជាប់នឹងប្រទេសរុស្ស៊ីដល់ទៅ1340គីឡូម៉ែត្រ ຝັງລັງນឹងຊຸຍແອດບານສໍາຫຼັດຕໍາແຫຼະຈົ້າໃນພິພາກອັບຈິກຣັດຂອງຄລຸນໃນຂົງເຂດກາລະທິສັດນີ້ໄດ້ສາຕແຕ່ບໍຣໍາໄພຄຫຼາຍໃນກໍລະນີແດຣູຊີເລືອກຕອບເຕືອດໃສ່ຊຽນປຽນປະເທດອຸຍເຄຣນແລະດິຝັງລັງນឹងຊຸຍແອດນັງຄຫຼາຍជាສະມາຊິກທີ31ນັງ32ໃນອົງການយោធະນາໂຕໂດຍຊັບຂະຫມຸກນີ້ໄດ້ສາແຕ່ເມືອງນໍາໃນອົງການນາໂຕ30ປະເທດບານອະນຸມັດລູກໃຫ້ឲ្យປະເທດປີນີ້ຄຫຼາຍជាສະມາຊິກ របស់អង្ការតំបន់អឺរ៉ុបមួយនេះនៅរងចាំតែការអនុម័តពីសមាជិកសភីរបស់ប្រទេសនីមួយៗតែប៉ុណ្ណោះយ៉ាងណាចំពោះប្រទេសរុស្ស៊ីដែលមានព្រមដែងជាប់លង្វឹងលង្វើជាមួយនឹងប្រទេសខាងឡង់និងស៊ុយអេចនេះគឺរបបលូពូទីនបានព្រមមានរុចស្រេចហិច្ថា បាល់អង្គការ NATO ដាក់ពង្រាយសព្វវត្ថុនិងកងទ័ពនៅលើទឹកដីនៃប្រទេសទាំងពីរនេះគឺរុស្ស៊ីហើយនឹងដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរក្នុងព្រំដែននៃប្រទេសរុស្ស៊ីដែលជាប់នឹងហ្វាំងឡង់អ្នកជំនាញផ្នែកយុទ្ធភូមិមឹកីតាគឺជាការភ័យស្រួយបំផុតដែលអាចកើតមានសង្គ្រាមប្រសិនបើរុស្ស៊ីប៉ះទំគិចតែបន្តិចជាមួយនឹងហ្វាំងឡង់និងស៊ុយអែតព្រោះពីរនឹងហ្វាំងឡង់និងស៊ុយអែតគឺជាសមាជិកនៃអង្គការ NATO ហើយគឺជាក្រុមសន្តិសុខចតុភិគីជាមួយនឹងអង់គ្លេសនិងសហរដ្ឋអាមេរិកផងដែរស៊ុយអៃតនិងហ្វាំងឡងបានចောက်គេចប្រោមព្រៀងត្រីភិគីនិងចតុភិគីជាមួយអង់គ្លេសនិងសហរដ្ឋអាមេរិកនេះគឺຄະນະនោះអង់គ្លេសនិងសហរដ្ឋអាមេរិកប្រញាប់ប្រញាល់យកប្រទេសនៅអឺរ៉ុបខាងជើងពីនេះជាសម្ព័ន្ធភាពរបស់ពូគីដើម្បីធ្វើឲ្យមានទល្យភាពនីការទុបទលនិងការកម្រៀងកំហែងពីសំណាក់មហាអំណាចរុស្ស៊ី ន euh, ៅពេល no ដែលទទួលដំណឹងថាស៊ុយអៃតនិងហ្វាំងឡង់អាចនឹងក្លាយជាសមាជិករបស់អង្គការ NATO គឺប្រទេសរុស្ស៊ីបានកម្រៀងកំហែងជាខ្លាំងប្រឆាំងនឹងស៊ុយអៃតនិងហ្វាំងឡង់គឺរហូតដល់ប្រធានាធិបតីរុស្ស៊ីប្លាណីមៀពូទីនចេញការប្រមានថានឹងបញ្ជាឲ្យកងទ័ពយកក្បាលគ្រាប់នុយក្លេអ៊ែរទៅដាក់ពង្រាយនៅតាមព្រំដែនជាប់នឹងប្រទេសហ្វាំងឡង់ទៀតផងម្យ៉ាងបរោះលោកពូទីនបានបញ្ជាឲ្យកងទ័ពគឺកងទ័ពនុយក្លេអ៊ែរ បក្កាធ្វើសមយុទ្ធនៅក្បែរព្រំដែននៃប្រទេសហ្វាំងឡង់ដែលប្រតិកម្មនេះហើយនាំឲ្យហ្វាំងឡង់និងស៊ុយអែតរត់កាន់តៃលឿនចូលជាសមាជិកអង្គការ NATO អ្នកជំនាញផ្នែកយុទ្ធាមើលឃើញថាហ្វាំងឡង់និងស៊ុយអែតសម្រាប់បោះបង់ចោលភៀសអភិក្រិតរបស់ខ្លួនជាជ្រឿនទូសវ័តមកនេះដែលខិតខំប្រកັນយកនៅគោលការណ៍អភិក្រិតនោះដោយសារតែมันអាចຕົកចិត្តបានថាប្រទេសរុស្ស៊ី និងມັນលុកលុយប្រទេសរបស់ពូកីតនោះប៉ុន្តែសម្រាប់ស៊ុយអែតគឺយ៉ាងហោចណាស់បានខ្ល้ายជាប្រទេសមួយក្នុងការបញ្ជូនចាប់ពាវុតទៅឲ្យអ៊ុយក្រែនទាំងសាប់ពាវុតក្នុងការលូកទៅឲ្យអ៊ុយក្រែននិងជំនួយទៅឲ្យអ៊ុយក្រែនក្នុងសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីនេះពេលនេះគឺពបដੰងថានៅពេលដែលស៊ុយអែតនិងហ្វាំងឡង់ខ្ល้ายជាសមាជិក NATO ជាផ្លូវការ នៅពេលដ៏ឆាប់ខមុខនេះរុស្ស៊ីបានប្រតិកម្មដាក់លើຝាំងឡង់នឹងសួយអែតកម្រិតណានោះទីប៉ុន្តែសហរដ្ឋអាមេរិកបានព្រមានថាដើម្បីការពីសមាជិករបស់ខ្លួនអាមេរិកត្រេកតែកបញ្ជូនសាភីវុតនិងកងទ័ពអាមេរិកពង្រាយនៅលើប្រទេសទាំងអស់នៃសមាជិករបស់ខ្លួនដែលមានព្រំដែនជាប់នឹងប្រទេសរុស្ស៊ី ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគជំនួសគន្លឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info